្ងៀបមកប្រគេនទៅទីតោលោកបានតាមកោមកខោបាត់ខោតាមទៅគេតោលើបាត់រត់ទៅខោទៅអ្នកតោនេះប្រកែផោហ្មងគេឃើញអស់តតទៅឮលោកគ្រូថាអ្នកតគេល្មិចបើបើធ្វើអីអត់បានធំគេទេបានតែត្រឹមនីអាសាត្រឹមអត់បានធ្វើមីទេបាទបានត្រឹមអង្គរៈអីហ្នឹងមកចិត្តគេនេះនេះអត់ចាំចាំរួចចាំជូនមកតតចាំជូនក្រាតិចតបាទបាញ់មកតែមកទៀតថាប្រងតរកាមួយសំលេដល់ទៅបានតែស្ងប់ស្ងប់នឹងគាត់គេតែអត់លេងគេជិះម៉ូតូទៅអត់លេងតែស្ដាប់ឈប់ទៅបោះក្រោយណាស់ដែរបានតែមិនងាយស្ដៅទៅអត់ត្រៀនចាំទៅតិចតែចាំតិចចាំទៅថាទៅលោកចេញមកក្នុង3ថាបាត់អត់ចាំមុនតំបងកណាមោស្ញាក់ទីទៀតចាំកាមានកាសបានជួបទៅប្រុសផងអាស្រាក់បន្តិចណាបាទមិនប្រញាប់ទៅវិញទៅទេបើយូរមកណាហើយមានកាសមានពេលណាស់មកដែលទេថាសម្រាប់ក្នុងក្រុងប្រសាងណាបាទអំដាច់ទៅបដោតលើអាត្មាឯងទៅរូបយើងយកគុណប្រសាងជាអារម្មណ៍ហ្នឹងបានប៉ុនចឹងបានត្រាបាទយើងថាច្រើនអេមានចាំវេក្រងឃើញលើតុទាំងអស់ទេអរឯងចង់លើកទាំងអស់ឯងតែនៅក្នុងសាករិស័កសូត្រសំដែងជ័យទានបាទសាសបរោះហ្នឹងតែមានច្រើនចំណុចតែស្ដាប់គាត់ថាសរុបខ្លះៗតិចណាបាទបាទស្ដាប់តែទី1ហើយតែខុសផ្លែពីយើងហ្នឹងជាទំនៀមរបស់សាករោះការដែលលោកឲ្យទានលោកតែងតែឲ្យដល់សរុបបាទឲ្យដល់សរុបគេថាសក្កច័ន្ទទានណតិតិបាទឲ្យទានដល់សរុបតែគេថាឲ្យទានដល់សរុបនេះយើងគោរពពីរយ៉ាងតែគេគោរពពីរយ៉ាងទី1គោរពក្នុងអ្នកទទួលដែលយើងហៅថាប្រតិហកៈបាទអ្នកទទួលហើយទី2ហ្នឹងគឺគោរពម្យ៉ាងទៀតលោកថាគោរពក្នុងតិយផលរបស់ដែលយើងរៀបចំមកព្រោះគេហ្នឹងយើងបានរៀបចំឲ្យល្អបាទតែថៃល្អមកតែសំដៅយកថាបានមកដល់ល្អប្រកបដោយធម៌អញ្ចឹងណាបាទតែរៀបចំសំរុំទៅតាមអត់ទៅនេះឈ្មោះថាឲ្យទានដោយគោរពបាទឬយើងមកធ្វើបុណ្យសម្បិនវិញបិណ្ឌអញ្ចឹងទៅធ្វើវេនចាស់វេននេះយើងរៀបចំទាំងខាងរៀបចំឲ្យប្រកបទានសង្ឃដល់មកយើងធ្វើមួយសង្ឃបាទសំរុំតាមហ្នឹងកាច់តែគោរពដែរបាទគោរពនំអតិយធម៌ដែលខ្លួនយើងកំពុងរៀនកំពុងចាត់ចែងហ្នឹងគឺមកចាត់ចែងបានល្អសំរម្យដែលមានរបៀបប៉ុន្តែតែបើយើងថាគោរពក្នុងរាជាកៈអ្នកទទួលយើងស្ទះបាយគុំពេលលើកអីហ្នឹងយើងប្រគេនហ្នឹងបងអោចូលតែណាតែបើចំពោះប្រសងណាបើយើងចំពោះគ្នាយើងក៏អស់អីធម្មតាហ្នឹងក៏ធ្វើសំរម្យទៅតាមហ្នឹងដែរបាទនេះគេហៅថាសក្កច័ន្ទទៀនណាំទេទេបាទថាប្រោះហ្នឹងឲ្យទៀនដាក់គោរពហើយមួយទៀតទៀនហ្នឹងឲ្យហ្នឹងឲ្យដល់ខ្លួនឯងបាទឲ្យដល់ខ្លួនឯងគឺឲ្យដល់តា